ូនឆានអស់ហ្នឹងបាទកូនឆានអស់យកជួយអូធំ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 ហឺជនេះមើលសិនមើលសិនមើលសិនយើបងយេលុយណាអូខេអត់ថ្មីsmall my best បាទបាទអីសិតបាទយេមិញនិយាយខោស្មាភើចបាទទេបាទត្រូវហើយយេស្ងោជ្រក់ឆ្ងាញ់ណាបងអានេះនៅនេះសបោតើបាទអញ្ចឹងហ៎បងប្អូនខ្ញុំស្ទូចបានត្រីយុគវិញបានប៉ុណ្ណេះឯងចា៎នេះត្រីសុកហើយនេះអត្រីខប់ចា៎ត្រីខប់នេះត្រីបាសបាន1ហើយនេះភើចភើចនឹងភើចអីខ្ញុំភ្លេចឈ្មោះនឹងភើចនេះត្រីសោបានត្រីសរដូចទី2នេះចាហើយត្រីខកឬត្រីខកត្រីខកវាមានតូចមានធំអានេះធំនោះសម្បល់រៀង gold ទៅចានេះរៀងសពអាតូចតូចនេះសម្បល់រៀងសរតិចទៅត្រីខកឥឡូវខ្ញុំមិនដឹងយកធ្វើអីទេខ្ញុំតែសម្រេចចិត្តថាប្រហែលជាវាងៀតហាលទុកញ៉ាំហ្នឹងនេះនេះអីចាអូខេឥឡូវធ្វើត្រីតិចសិនបានប៉ណ្ណេះអីអង្គុយមកយកត្រីអត់លសឹកឡើងហ៎នេះប្រឡាក់ហើយហើយហើយទីទីខ្ញុំយកទៅហាលអូយកឆ្ងាញ់បងប្អូនដាក់មកទេដាក់អីចឹងណាមែនទេសាច់ឡង់ក្ហមល្អត្រីប្រឡាក់អឺទុកប្រហែលជា1ម៉ោងក្រោយមកកាំយកទៅហាលបងប្អូនឲ្យវាចូលជាតិសិនឆ្ងាញ់ហើយខ្ញុំប្រឡាក់រួចទៅនេះសាច់ឡង់ក្ហមល្អដូចនេះអូនអាយបងមើលត្រីនេះត្រីបាសនេះសាច់ត្រីបាសបងប្អូនសាច់ល្អតើចាំមើលសាច់ត្រីផើចមួយនេះហើយទូទូទូទេអូវាទៅប៉ិនប៉ិនបាត់ដៃមកទៅទៅនោះឆ្ងាញ់ណាស់បងប្អូនអើយហាលរៀងស្ងួតតិចទៅកុំស្ងួតតិចស្ងួតពាក់កណ្ដាលខ្ញុំមកអាំងឆ្ងាញ់ចា៎